ខ្ញុំសូមជូនពរដល់អ្នកស្ដាប់វីដេអូនេះសំខាន់ណាស់អ្នកប្រឆាំងក្តីអ្នកមិនប្រឆាំងក្តីស្ដាប់ឲ្យចប់ឬក៏ស៊ែរចែករំលែកសូមបងប្អូនទាំងអស់គ្នាពិនិត្យមើលទៅលើទង់ជាតិ ពិនិត្យមើលទៅលើទង់ជាតិវាជាគ្រោះថ្នាក់ណាស់សម្រាប់ជាតិវាជាការវង្វេងប្រវត្តិសាស្ត្រវាជាអំពើក្បត់ជាតិដែលមិនអាចអត់ឱ្យបាន កាលពីម្សិលមិញក្រុមសាមគ្គីគេបានសហការគ្នាជាមួយនឹងជនជាតិយួនម៉ុងតាញាវៀតណាមធ្វើបាតកម្មប្រឆាំងជាមួយរាជរដ្ឋាភិបាលកម្ពុជានៅលើទឹកដីសហរដ្ឋអាមេរិកមាត់របស់ពួកគេស្អប់វៀតណាមគេយកបញ្ហាវៀតណាមបញ្ហាយួននេះមកធ្វើអាជីវកម្មវាយប្រហារមកលើរាជរដ្ឋាភិបាលប៉ុន្តែការពិតពួកគេកំពុងសហការគ្នារហូតដល់ ចុះហត្ថលេខាបកគលខេត្ត4តើឲ្យជនជាតិយួនម៉ុងតាញ៉ាទៅពេលដែលខ្លួនបានកាន់អំណាចអញ្ចឹងបងប្អូនខាងប្រឆាំងដែលធ្លាប់គ្រប់គ្រងសាមគ្គីតើយល់ឃើញបែបណាតើគ្រប់គ្រងឲ្យសាមគ្គីបកគលខេត្តទៅឲ្យជនជាតិយួនម៉ុងតាញ៉ាដែរទេខ្ញុំដាក់ជាសំណួរខ្ញុំចង់សួរបងប្អូនអ្វីដែលខ្ញុំហួសចិត្តបន្ថែមទៀតនោះ មនុស្សចំណិតរបស់សាមគ្គីបានចេញមកបច្ចៈយ៉ាងច្បាស់ច្បាស់ថាប្រទេសកម្ពុជាគឺជនជាតិយួនម៉ុងតាញាវៀតណាមនោះជាម្ចាស់ប្រទេសជាខ្មែរដើមទីនេះខ្ញុំសូមបញ្ជាក់បងប្អូនអរគុណជួយច្បាស់អស់គ្នាអ្វីទៅដែលជនជាតិដើមភាគតិចអ្នកទាំងអស់គ្នានឹងឯងជាជនម្ចាស់ទឹកម្ចាស់ដីនៅតំបន់នេះឯងតំបន់ពីកៅខាងវៀតណាមនិងខាងកម្ពុជាយើងគឺពោ ហើយថារដ្ឋអគ្គនាយកនេះមានជំនឿចិត្តចរាយចរាយនេះក៏ប្រអូនជាមួយជំនឿជាតិមុខតាញានេះឯងហើយជំនឿជាតិភ្នោជាតិអញ្ចឹងបានន័យថាម៉េចបានន័យថាបើសិនជាពេលនេះពួកគេបានដឹកនាំប្រទេសយើងទាំងអស់គ្នានេះគឺស្ថិតនៅក្រោមការដឹកនាំរបស់ជំនឿជាតិយួនម៉ុងតាញាវៀតណាមបាត់ទៅហើយ ឥឡូវពួកគេនិយាយហើយថាជនជាតិយួនម៉ុងតាញ៉ានោះជាខ្មែរដើមជាម្ចាស់ប្រទេសហើយឥឡូវខ្ញុំឆ្លងទៀតឆ្លងទេឆ្លងសួរបងប្អូនតិចបើសិនជាសាមគ្គីថាពួកយួនម៉ុងតាញ៉ាជាខ្មែរដើមសាមគ្គីខំប្រឹងណាស់ភ្ជាប់យួនម៉ុងតាញ៉ាជាមួយនឹងភ្នងជាមួយនឹងអីណាមើលប្រវត្តិសាស្ត្រច្បាស់ក្រុមយួនម៉ុងតាញ៉ាគឺជាជនជាតិភាគតិច ស្ថិតនៅតំបន់កណ្ដាលរបស់វៀតណាមមកជនជាតិយួនម៉ុងតាញ៉ាមិនមានវប្បធម៌ប្រពៃណីជាមួយនឹងកម្ពុជាយើងទេជាមួយនឹងខ្មែរយើងទេពួកគាត់អត់ចេះភាសាខ្មែរទេអ្វីដែលខ្ញុំហួសចិត្តបន្ថែមទៀតនោះសូមបងប្អូនមើលគេមានទង់ជាតិរបស់គេគេមានអត្តសញ្ញាណរបស់គេគេតំណាងឲ្យប្រទេសមួយ អញ្ចឹងឥឡូវចង់សួរថាបើសិនជាសាមគ្គីឈ្នះឆ្នោតតើគួរប្រើទង់ជាតិយួនម៉ុងតាញាវៀតណាមឬក៏ប្រើទង់ជាតិរបស់កម្ពុជាហើយមានហេតុផលអីដែលចាំបាច់សាមគ្គីឯងចុះហត្ថលេខាបកគលខេត្តទៅឲ្យជនជាតិយួនម៉ុងតាញាដែលថាខ្មែរដើមវាអត់ចាំបាច់អីខ្មែរទៅចុះហត្ថលេខាបកគលខេត្ត ទៅឲ្យខ្មែរដើមតើវាមានហេតុផលហ្នឹងឯងចាំបាច់ទេយើងសួរត្រឡប់មកវិញថាហេតុអីបានសាមគ្គីល្ងង់រហូតមិនស្គាល់ខ្មែរដើមមិនស្គាល់យួនម៉ុងតាញាមិនមែនសាមគ្គីល្ងង់ទេសាមគ្គីទទួលលុយពីយួនកុកសតាមរយៈសេរីសង្គមរាប់លានដុល្លារកន្លងមកហើយបាតកម្មពីប្រមាណថ្ងៃមុននេះបើតាមដំណឹងដែលខ្ញុំទទួលបាន ទទួលលុយពីយួនម៉ុងតាញាមិនក្រោមមកប្រមាណទៅ30,000 ដុល្លារទេដែលពួកនោះគៀងកគ្នាប្រមូលយកទៅឲ្យសាមគ្គីពួកនោះហើយជាអ្នកឲ្យសាមគ្គីគោះកកាយរឿង CLV ពីព្រោះអីពីព្រោះពេលដែលCLVសហប្រតិបត្តិការធ្វើការអភិវឌ្ឍមានភាពរីចម្រើនវាពិបាកក្នុងការបកគល ទៅឲ្យយួនម៉ុងតាញាដឹកអញ្ចឹងគេអាចចង់ឲ្យបួនខែនោះរីចម្រើនទេគេចង់ឲ្យនៅវាលហៅថាងាយស្រួលក្នុងការបកគលទៅឲ្យគេនៅពេលដែលសាមគ្គីបានដឹកនាំប្រទេស
ឲ្យទាន់កន្លែងហ្នឹងណាអញ្ចឹងវីដេអូនេះជាពិសេសសូមជូនទៅដល់បងប្អូនប្រឆាំងដែលធ្លាប់លងជឿទៅលើសមរង្ស៊ីតើគាំទ្រឲ្យសមរង្ស៊ីសហការគ្នាជាមួយនឹងជនជាតិយួនបកុលខេតទៅឲ្យគេ4ដែរទេនេះជាសំណួរដែលខ្ញុំចង់សួរបាទសូមអរគុណ